皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានអត្រាស៊ីមុនដៃ JLPT កម្រិត N4 ចែកជូនទៅកាន់អ្នកទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅមើលលំហាត់ខ្ញុំមានដំណឹងមួយចែកជូនទៅកាន់អ្នកទាំងអស់គ្នាខ្ញុំបានបើកបង្រៀននិងទទួលសិស្សចុះឈ្មោះចូលរៀនកម្រិត N4 ដោះស្រាយលំហាត់សុទ្ធរៀនដើម្បីត្រៀមប្រឡង JLPT ខែ7រយៈពេលនៃការរៀនហ្នឹងគឺមានរយៈពេលរៀនរយៈពេលដូចជា4ខែខែ3ខែ4ខែ5និងខែ6អញ្ចឹងយើងរៀនថ្ងៃសៅរ៍ថ្ងៃអាទិត្យទេអញ្ចឹងអ្នកដែលមានបំណងចុះឈ្មោះចូលរៀនអាច chat មកខ្ញុំដើម្បីទទួលបានព័ត៌មានបន្ថែមបានអញ្ចឹងតោះមើលទាំងអស់គ្នាមានអាសានលំហាត់ប្រភេទហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសរបៀបអាននៃតួអក្សរខាងជិតដែលគេគូបន្ទាត់នៅខាងក្រោមមើលលំហាត់ទី1អញ្ចឹងលំហាត់ប្រភេទហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសរបៀបអាននៃតួអក្សរខាងជិតដែលគេគូបន្ទាត់នៅខាងក្រោមតើរបៀបអាននៃតួអក្សរខាងជិតហ្នឹងស្ថិតនៅក្នុងចម្លើយ一番二番三番ឬក៏四番អញ្ចឹងតោះមើលទាំងអស់គ្នាមានអាសានこの何々何は山田さんのですអញ្ចឹងこのបប្រែថានេះពាក្យពិបាក山田គឺឈ្មោះជនជាតិជប៉ុនទេ山田さんគឺឈ្មោះជនជាតិជប៉ុនអញ្ចឹងខានជាមួយនឹងអ្នកទាំងអស់គ្នាធ្លាប់បានរៀនដែរឬទេអញ្ចឹងបើអ្នកទាំងអស់គ្នាធ្លាប់រៀននៃខានជីនៃតួអក្សរហ្នឹងគឺប្រកាសណាស់អ្នកទាំងអស់គ្នាអាចជ្រើសចម្លើយបានត្រឹមត្រូវហើយអញ្ចឹងចម្លើយ一番គេទៅសេថា本អញ្ចឹង二番គេទៅសេថា車三番គឺ車四番គឺ汽車 OK ចម្លើយមានតែមួយទេមីណាសានមើលបន្តិចមើល OK ចម្លើយទៅត្រឹមត្រូវគឺមានតែមួយទេគឺ三番អក្សរខានជីហ្នឹងគឺយើងអានថា車車បប្រែថាឡានអញ្ចឹងតើដាក់ចូលបប្រែទាំងអស់គ្នាこの車は山田さんのですអញ្ចឹងឃើញវ៉ាបវ៉ាសិនមកហើយបមកពីក្រោយこの車ឡានហ្នឹងគឺជាឡានរបស់លោកយ៉ាម៉ាដាសានមួយជាដូកូតៃវ៉ា三番ですអញ្ចឹង一番本បប្រែថាសភៅ二番車ហ្នឹងបត់ចេញទេ四番ក៏បត់ចេញដែរ汽車 OK តោះមើលទៅលើលំហាត់ទី2二番គេទៅសេថា何々何々に病院へ行きますអញ្ចឹងពីប្របា病院គឺបប្រែថាមន្ទីរពេទ្យ 行きますបប្រែថាទៅអញ្ចឹងគឺទៅមន្ទីរពេទ្យណានីណានីណានីខានជីនេះអ្នកទាំងអស់គ្នាមើលទៅរៀងស្មុគស្មាញបន្តិចប៉ុន្តែមើលចម្លើយនៅខាងក្រោមអ្នកទាំងអស់គ្នាប្រហែលជាអាចជ្រើសបានត្រឹមត្រូវ一番គេទៅសេថា月曜日二番គឺ土曜日三番គឺ木曜日四番គឺ火曜日 OK ចឹងតោះតកតងទៅនឹងថ្ងៃច័ន្ទគៀពពសុកហ្នឹងហើយមានតែមួយទេដែលត្រឹមត្រូវចឹងអ្នកទាំងអស់គ្នាពិនិត្យមើលបន្តិចមើល OK ចម្លើយដែលត្រឹមត្រូវគឺ四番です四番អក្សរ漢字បែបហ្នឹងគឺគេអានថាខហាក់ហ្នឹងចេញមកពីពាក្យអក្សរហិបប្រែថាភ្លើងអញ្ចឹង火曜日に病院へ行きますបបប្រែពីក្រោយទាំងអស់មក行きますទៅ病院មន្ទីរពេទ្យអញ្ចឹងទៅមន្ទីរពេទ្យនៅថ្ងៃអង្គារ火曜日អញ្ចឹងចម្លើយត្រឹមត្រូវគឺ四番です一番月曜日បប្រែថាថ្ងៃច័ន្ទ二番土曜日បប្រែថាថ្ងៃសៅរ៍三番木曜日បប្រែថាថ្ងៃព្រហស្បតិ៍ OK 皆さんមើលទៅលើលំហាត់ចុងក្រោយលំហាត់ចុងក្រោយ三番គឺគេទៅសេថា知らない何々何を歩きましたអញ្ចឹង知らないមកពីពាក្យ知りませんមិនចេះមិនដឹងឬក៏មិនស្គាល់បកបានទៅដល់3ឯណោះត្រូវចងចាំ歩きましたបប្រែថាបានដើរអញ្ចឹង漢字នៅកដាលនេះគេគូផ្ទាល់នៅខាងក្រោម皆さんមើលចម្លើយ一番គេទៅសេថា八八បប្រែថាម៉េច二番道道បប្រែថាម៉េច三番右右បប្រែថាម៉េច四番គឺ通りចុះតើ皆さんមានតែមួយទេដែលជាចម្លើយដែលត្រឹមត្រូវអ្នកទាំងអស់គ្នាត្រូវចាំតែម្ដងទៅអក្សរ漢字បែបហ្នឹងគឺគេអានថាមីឈិមីឈិបប្រែថាផ្លូវអញ្ចឹងតើដាក់ចូលឲ្យបប្រែអញ្ចឹង知らない道を歩きましたអញ្ចឹងខ្ញុំបានដើរនៅលើផ្លូវដែលមិនស្គាល់អញ្ចឹងもう一度答えは二番ですបប្រែថាមីឈិបប្រែថាផ្លូវ一番មិនមែនជាចម្លើយត្រឹមត្រូវទេប៉ុន្តែហាឈិបប្រែថាសត្វឃ្មុំ三番គឺ右右បប្រែថាខាងស្ដាំ四番គឺ通り通りបប្រែថាផ្លូវឬក៏ដងវិថីអញ្ចឹងもう一度皆さん答えは二番です道បប្រែថាផ្លូវ OK 皆さんអញ្ចឹងតើតងទៅនឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសង្ឃឹមឲ្យជួបគ្នានៅវីដេអូបន្ទាប់សង្ឃឹមអ្នកទាំងអស់គ្នាជួយចុច like និង follow page ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបើអាចសូមជួយចុច share វីដេអូខ្ញុំបន្តផងដើម្បីឲ្យអ្នកដែលគាត់មានបំណងចុះឈ្មោះរៀនភាសាជប៉ុនមួយខ្ញុំគាត់អាចមើលឃើញនៅវីដេអូរបស់ខ្ញុំអញ្ចឹងអរគុណច្រើន។